តេសគីជនជីទីក្រុមគណៈបក្ក្បាផ្នែកច្បាប់តែមួយបានហៅផែនការបរាជ័យវិលជុលស្រុករបស់លោកស្រីមួយសុខហួរនៅថ្ងៃទី17ខែមករាឆ្នាំ2021គឺជាការបង្កើតព្រឹត្តិការបោកប្រាស់អ្នកគាំទ្ររបស់ខ្លួនដោយតែនឹងទង្វើបោកប្រាស់របស់លោកសោមរាំងស៊ីដែរគណៈបក្ក្បានេះបានបន្តទៀតថាការបង្កើតព្រឹត្តិការបោកប្រាស់អ្នកគាំទ្ររបស់ខ្លួនចំនួន2លើកពីសំណាក់លោកស្រីមួយសុខហួរនិងលោកសោមរាំងស៊ីគឺធ្វើឡើងដើម្បីធ្វើឲ្យអ្នកគាំទ្រឆ្ងល់និងបន្តបោកតទៅមុខទៀត គណៈបក្កព្រហមាយតែមួយបានហៅផែនការបដិជ័យវិលជោស្រុករបស់លោកស្រីមូសុខហួរកាលពីថ្ងៃទី17ខែមករាឆ្នាំ2021កន្លងទៅគឺជាការបង្កើតប្រតិកម្មបោកប្រាស់អ្នកគ្រប់គ្រងរបស់ខ្លួនតែនឹងទង្វើបោកប្រាស់របស់លោកសាមនិងស៊ីដាគណៈបក្កព្រហមាយតែមួយបានលើកឡើងថាលោកស្រីមូសុខហួរបាននិយាយបោកនៅតែបោកដែលផ្ទុយពីការបង្ហាញលើជំនឿចិត្តមុតមម្នះក្នុងការធ្វើត្រឡប់ចូលប្រទេសកម្ពុជាឲ្យបាន ថ្ងៃទី17ខែមករាឆ្នាំ2021ទូបីមានឧបសគ្គឬការរាំងស្ទះខ្លាំងយ៉ាងណាក៏ដោយនោះគណៈបកនេះបានតតថាការបង្កើតព្រឹត្តិការបោកប្រាស់ចំណូនទីលើកគឺលើកទី1ថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019ដោយលោកស៊ាំណៃស៊ីបានអភិវនិយោឲ្យប្រជាពលរដ្ឋងើបបះបោរនិងអភិវនិយោឲ្យកងកម្លាំងប្រដាប់ពលបង្កាយកណុងបាញ់ទៅកាន់រដ្ឋាភិបាលកម្ពុជាស្របច្បាប់ដែលដឹកនាំដោយសម្ដេចនាយោហ៊ុនសែននិងលើកទី2 ថ្ងៃទី17ខែមករាឆ្នាំ2021ដោយលោកស្រីមូសកួរមានចេតនាក្នុងការបង្កាត់ប្រតិកម្មមួយដើម្បីឲ្យអ្នកគាំទ្រអះចិតនិងបន្តបោកអ្នកគាំទ្រតទៅមុខទៀតគណៈបកក្មែតែមួយលើកឡើងទៀតថាទីបំផុតបុគ្គលិករបស់ក្រមធនាគារដឹកនាំអតីតបកសង្គ្រោះជាតិដឹកនាំដោយក្រុមលោកសំនឹងស៊ីត្រូវបានលៀតត្រដាងយ៉ាងច្បាស់ក្រឡែជីវថ្មីគឺពួកគេមិនបានត្រឡប់មកប្រទេសកម្ពុជានោះឡើយដោយការសັນយាកណ្ដាញ់កណ្ដាញ់នោះ នេះជាទង្វើបោកប្រាស់អ្នកគ្រប់គ្រងរបស់ខ្លួនដែលបាននាំមកនៅភាពអ ামা យ៉ាងខ្លាំងក្នុងការសោចចំអកពីក្រមនីតិយុត្តលោកកឹមសុខាតែប៉ុណ្ណោះជាមួយគ្នានេះគណៈបកផ្នែកតែមួយបានបដិសេធចម្ងល់ថាតើនោះណាអាចចេញមកបន្ទាប់ ដើម្បីសម្ដែងលខោននៅថ្ងៃខាងមុខទៀតសម្បញ្ជាថាលោកស្រីមូសខួរដែលកាន់លិខិតឆ្លងដែនសហរដ្ឋអាមេរិកបានចេញដំណើរពីទីក្រុង Boston កាលពីថ្ងៃទី15ខែមករាទៅដល់ទីក្រុង Los Angeles សហរដ្ឋអាមេរិកនៅថ្ងៃសៅរ៍ទី16ខែមករាលោកស្រីបានទៅកាន់ប្រលានយន្តហោះ Los Angeles ដើម្បីហោះមកកាន់ប្រទេសសង្ហាបូរីដោយប្រកាសថានឹងបន្តដំណើរមកកម្ពុជាប៉ុន្តែលោកស្រីត្រូវបានបុគ្គលិកប្រលានយន្តហោះបញ្ជាថាមិនមានអី សារក្រ لوب ក្រាន់ក្នុងការហោះចេញទីសហរដ្ឋអាមេរិកនោះទេ